And now, fight fans, it's time to rock and roll! បាទទស្សនិកជនថាសុំមកទឹកបានហើយ ចក្រមត្រៀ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 មប្រឹងប្រែងប្រកួតហ្គេនស្វារាជសីគុនខ្មែរគូទី6គឺជាគូអន្តរជាតិដើម្បីដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី1 round 1 ទឹកទី1 round 1ឆក់បានម្ដងអាយ៉ាលឿនមកគ្រូអូយចាស់ម្ដងទៀតក៏លឿនដែរធាក់មួយទៅហិចអត់ចេញទេអត់ចេញទៀតមកគ្រូមកគ្រូគាត់និយាយហើយថាគាត់មិនខ្វល់ដៃគូគាត់ជានរណាទេសំខាន់គាត់មកប្រកួតចង់ឈ្នះឆក់ម្ដងទៀត ទាត់មួយជើងរបស់ម៉ាក្រូសឆក់ម្ដាយរបស់ម៉ាក្រូសទះម្ដាយទាត់ជើងក្រោយរបស់ម៉ាក្រូសអត់ចេញអាវុធទេធីរ៉ានៅមិនទាន់ចេញអាវុធអីទេអានៅមួយមួយនៅឡើយធាក់មួយរបស់ធីរ៉ាបាទតែយ៉ាងណាការប្រកួតតែ3ទឹកទេអញ្ចឹងបាទធីរ៉ាដឹងកន្លែងឬក៏ម៉ាក្រូជាអ្នកផ្ដាច់អត់ទាន់ដឹងទៅទៀតទៅហើយម៉ាក្រូ មួយដៃបេះមកវិញរបស់ធីរ៉ាពីរដៃទុតជើងក្រោយរបស់ម៉ាក្រូសមួយដៃផុតបាត់យកក្បាលពោះអត់ចេញទេពីធីរ៉ាបៃក្បាលពោះរបស់ធីរ៉ាពីរដៃរបស់ធីរ៉ាបាត់កែងរបស់ម៉ាក្រូបាទរបស់ធីរ៉ាអធិស្ឋានម៉ាក្រូទុនជង្គង់មកមួយកែងនេះឆាក់បានម្ល៉េះពីម៉ាក្រូសបាត់កែងរបស់ធីរ៉ាស្ទាំងឆាបអត់ចូលបៃក្បាលពោះរបស់ធីរ៉ាអូយចូល ទាត់មួយជើងរបស់ម៉ាក្រូសបេះអត់ត្រូវចូលមកដៃរបស់ធីរ៉ាទាត់ជើងក្រោយរបស់ម៉ាក្រូសកាប់មកកែងរបស់ធីរ៉ាកាប់ជើងក្រោមឆក់មកដៃទៀតមួយដៃរបស់ធីរ៉ាចូលក្បាលពោះចូលមកដៃវិញរបស់ម៉ាក្រូសមួយដៃរបស់ម៉ាក្រូសធីរ៉ាកែងរបស់ធីរ៉ាអាយយម៉ាក្រូសបក់ដៃមកទៀត វាយក្បាលពោះរបស់ម៉ាក្រូសកាប់កែងរបស់ធីរ៉ាអត់ត្រូវម៉ាក្រូមុខធម្មតាមួយកែងទៀតរបស់ធីរ៉ានេះឆ្ងាញ់ដូចកិនស្បើកតិចជាក់ទាត់ជើងក្រោមកាប់គល់រំជួយម៉ែកបេះមិនអាចផុតបាត់ទៅឲ្យធីរ៉ាធីរ៉ានេះខ្នងដៃអេសូ ចាប់ទឹកទី1ទី2 round 2 បាទទឹកទី2 round 2បាទទឹកនេះហើយដែលជាទឹកបាទបាទឡទស្សនាអម៉ាក្រូដើរចូលមួយដៃរបស់ធីរ៉ាមួយដៃរបស់ម៉ាក្រូសមួយដៃរបស់ធីរ៉ាទាត់ជើងក្រោមរបស់ម៉ាក្រូសទាត់ជើងក្រោមរបស់ម៉ាក្រូសទាត់មួយជើងរបស់ធីរ៉ាចូលដៃរបស់ម៉ាក្រូសវិញកាប់តឡាចរបស់ម៉ាក្រូសទាត់មួយជើងអត់ដល់ទេបេះម្ដាយរបស់ម៉ាក្រូសចូលម្ដាយរបស់ធីរ៉ាបេះម្ដាយទៀតអត់ចូលយកមួយបាទធីរ៉ាចាប់ផ្ដើមដាក់នុយពីរដៃរបស់ធីរ៉ាយកមួយអត់ចេញមួយដៃម្នាក់ទាត់ជើងក្រោយរបស់ធីរ៉ាមួយដៃម្នាក់អត់ចូលទេទាត់មួយជើងរបស់ម៉ាក្រូសទាត់ជើងក្រោយរបស់ម៉ាក្រូសបាទម៉ាក្រូសដៃគាត់ល្អអញ្ចឹងធីរ៉ាក៏មិនភ្លេចបត់កែងរបស់ធីរ៉ាអត់ចូលវាយក្បាលពោះរបស់ធីរ៉ាចូលហឹបមួយដៃបត់កែងរបស់ម៉ាក្រូសវិញអាយ៉ានឹងបានល្អមើលទាត់មួយជើងរបស់ធីរ៉ាមួយដៃកែងកែងចាប់ជាប់ដោះខ្លួនចេញសិនឆក់មួយដៃវាយក្បាលពោះរបស់ធីរ៉ាកាប់មកកែងរបស់ធីរ៉ាអត់ចូលបាទម៉ាក្រូសដើរចូលអត់ញញើតផ្ទះជើងក្រោមលោកម្ដាយរបស់ម៉ាក្រូសអ្នកម្ដាយទេផ្ទះវិញមានរឿងបែកក្បាលពោះរបស់ម៉ាក្រូសបែកខាងក្រោមបែកទុតជើងក្រោមរបស់ម៉ាក្រូសចាប់ជាប់ ជង្គង់របស់ធីរ៉ាជង្គង់ធីរ៉ាបត់កែងរបស់ធីរ៉ាអាយ៉ាសោចដាក់គ្នាមកគ្រូគាត់ថាជុំកែងធីរ៉ាអត់ចូលខ្ញុំចឹងចិត្តចូលអត់អីទៀតបាទផ្ទះមួយរបស់ម៉ាគ្រូសមួយដៃទាត់ទៅជើងកាប់បកែងអាយអើយទាត់ទៅជើងរបស់ធីរ៉ាចាប់ជាប់ចាក់សោអត់ធ្វើអីចេញ វាយអូយមកកែងរបស់ម៉ាគ្រូសទឹកបញ្ជើរបស់ធីរ៉ាវិញដើរចូលដើរចូលមួយដៃពីរដៃរបស់ធីរ៉ាវាយក្បាលពោះកែងរបស់ម៉ាគ្រូសដៃរបស់ធីរ៉ាកាប់មកកែងរបស់ធីរ៉ាកែងរបស់ធីរ៉ាបាទអត់វាយពីខាងក្រោយអូយអូយបាទធីរ៉ាមើលសិនបែកអត់ខាងណាអ្នកបែកខាងណាអ្នកហូលអត់ទាន់មានទេធីរ៉ាផ្ដាច់អត់ចូលមួយដៃម៉ាគ្រូសបិទស្អាតណាស់ ទាត់មួយជើងរបស់ធីរ៉ាអូយបាទអាយ៉ាអាយ៉ាបាត់បកែរបស់ម៉ា ចាប់ គ្រូ ទឹកទី2បីព្រាត់ Final round ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ final round បាត់បកែងរបស់ធីរ៉ាម៉ាគ្រូដើរចូលចូលមួយដៃពីរដៃរបស់ម៉ាគ្រូមួយដៃរបស់ធីរ៉ាដេញហើយធីរ៉ាដេញហើយមួយដៃទៀតបាត់កែងរបស់ម៉ាគ្រូពីរកែងអត់ចូលមួយដៃរបស់ធីរ៉ាមួយដៃរបស់ធីរ៉ាកែងទៅកែងមកដូរហើយដូរហើយពីរដៃមួយដៃកែងរបស់ធីរ៉ា ម៉ាគ្រូស្បែកបាត់ទៅហើយ អូទៅដល់ធីរ៉ាបីក្បាលពោះមួយរបស់ធីរ៉ាបាត់កែងរបស់ម៉ាគ្រូដៃរបស់ធីរ៉ាបាទម៉ាគ្រូមានលោហិតហើយហ៊ូមួយដៃទៀតចងក្បាលពោះរបស់ធីរ៉ាបាទអើយអើយម៉ាគ្រូនៅតែដើរចូលឆក់បណ្ដៃរបស់ម៉ាគ្រូវាយក្បាលពោះរបស់ធីរ៉ាបាទធីរ៉ារៀនតម្លាក់ដៃទៅហើយបាទតម្លាក់ដៃដើម្បីដាក់នុយទេបាទណែអីស្អីដាច់ឈានអត់ចូលវាយក្បាលពោះរបស់ធីរ៉ាទៅមួយទៀតទៅអត់ចេញទេអឺម៉ាគ្រូថាអត់ទេមិនទាន់ចប់ទេវាយក្បាលពោះរបស់ម៉ាគ្រូសបាត់កែងរបស់ធីរ៉ាចូលមកដៃដែរទៅអុចអត់ចេញអាវុធទៅអុចមកដៃរបស់ធីរ៉ាអុចមកដៃចង់វីវមួយដៃទៀតរបស់ធីរ៉ាមួយដៃម្នាក់អូមួយដៃម្នាក់ទេអត់អីទេកែងរបស់ម៉ាគ្រូសដៃរបស់ធីរ៉ាទៅហើយម៉ាគ្រូសចូលហើយចូលហើយដៃចាប់ពុះទេប៉បបបបបបាទលោកអញ្ញាកដាថាអត់ឲ្យចាប់ពុះវិញទេ បាទបែ ធីរ៉ា កដូចគ្នា ក៏បែកដែរមិននេះបាត់មួយដៃទៀតកែងរបស់ម៉ាគ្រូសបាទធីរ៉ាក៏មិនមានបន្ថយដែរម្នាក់ម្ដាយម្ដាយរបស់ធឿនធីរ៉ាវាយខាងក្រោមតែធីរ៉ាវាយលើអត់ត្រូវទេម៉ាគ្រូសមួយដៃរបស់ធីរ៉ាម៉ាគ្រូសចូលយ៉ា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 ក្បាច់ហ្នឹងទៀតហើយបាទថ្ងៃមុនឃើញអាក្បាច់ហ្នឹងហើយប៉ាំងម្ដាយទៀតរបស់ធីរ៉ាអត់ទេតើសើម៉ាគ្រូមែនបាទម្ដាយទៀតមួយដៃទៀតរបស់ធីរ៉ាកែងរបស់ធីរ៉ា ចាប់ទឹកទី3ចា៎អ្នកខ្ញុំសូមអរគុណសូមអបអរសាទរកីឡាករបង្គោលក្រហមធឿនធីរ៉ា Your winner, Turan Tira.